Hello and very good afternoon to everyone. Welcome to our 8th session on robotic programming as a STEAM approach to promoting young children's computational thinking. My name is Shahid Karim, and I'm a postdoctoral fellow in the Department of Early Childhood Education at the University of Hong Kong. Today, as usual, Mr. Soksokhom and Nick will be helping us in translating our communication in English, and they will translate it into the Camel language. សាយ័ន្តសួស្តីអស់លោកស្រីទាំងអស់គ្នាដែលមានវត្តមាននៅក្នុងសិក្ខាសាលាទី8របស់យើងនៅពេលនេះហើយសូមស្វាគមន៍មកកាន់សិក្ខាសាលាស្ដីពីកម្មវិធីមនុស្សជន robotic program ដែលជាវិធីសាស្ត្រ STEM ដែលជំរុញដល់ការគិតទៅតាមប្រព័ន្ធបែប computer នៅកម្រិតកុមារតូចហើយដូចធម្មមួយដងគឺសិក្ខាសាលានេះគឺរៀបចំដោយសាកលវិទ្យាល័យហុងកុងហើយមានអ្នកស្របស្រួលគឺដុកទ័រសាហិបការីមដែលគាត់គឺជាអ្នកសិក្សាថ្នាក់ក្រោយបណ្ឌិតដែលធ្វើការនៅសាកលវិទ្យាល័យហុងកុងផ្នែកអប់រំកុមារតូចហើយដូចសមមួយដងគឺមានខ្ញុំសុខុមជាមន្ត្រីនៅយុវធមកុមារតូចនៃក្រសួងយុវជននិងកីឡាជួយជាជំនួយការក្នុងការបកប្រែនៅក្នុងវគ្គសិក្ខាសាលានេះហើយដូចមានកញ្ញាលេងលៀងកិច្ចដែលគាត់គឺជាអ្នកស្របសម្រួលកម្មវិធីអប់រំកុមារតូចនៅមហាវិទ្យាល័យអប់រំនៃសាកលវិទ្យាល័យភ្នំពេញក៏ជាអ្នកចូលរួមសម្របសម្រួលក្នុងការបកប្រែនៅក្នុងសិក្ខាសាលានេះផងដែរបាទ We are bringing all these to you under the project called Cambodia Early Childhood Education Project. ហើយសិក្ខាសាលានេះគឺជាសិក្ខាសាលាមួយដែលបានធ្វើការសហការក្រោមគម្រោងការអប់រំកុមារតូចនៅក្នុងប្រទេសកម្ពុជាបាទ The main purpose of these online talks and workshops is to share the knowledge and experiences and learning with you working in the field of education in general and early childhood education in particular in Cambodia. គោលបំណងដែលចែករំលែកនៅបទពិសោធន៍នៅក្នុងសិក្ខាសាលានេះជូនអស់លោកស្រីគឺយើងចង់ផ្ដល់ឬក៏ចែករំលែកនៅបទពិសោធន៍ផ្នែកអប់រំកុមារតូចដែលជាផ្នែកមួយនៃការរៀបចំនៅសិក្ខាសាលាតាមរយៈអនឡាញនេះជាគម្រោងការនៅក្រោមគម្រោងដែលជម្រាបជូនពីខាងលើនោះបាទ Let me introduce our today's speaker, Dr. Weipeng. ចឹងអនុញ្ញាតឲ្យខ្ញុំជម្រាបជូនអំពីវាគ្មិនរបស់យើងនៅថ្ងៃនេះបាទ Dr. Weipeng is an assistant professor in the Department of Early Childhood Education at the Education University of Hong Kong. លោកបណ្ឌិតWeipengគាត់គឺជាសាស្ត្រាចារ្យជំនួយនៅក្នុងមហាវិទ្យាល័យអប់រំឬក៏នៅក្នុងនាយកដ្ឋានអប់រំកុមារតូចនៃសាកលវិទ្យាល័យហុងកុង He completed his PhD from the University of Hong Kong and went to Beijing Normal University for his BA and BEd degrees. លោកបណ្ឌិតWeipengគាត់បានបញ្ចប់ថ្នាក់បណ្ឌិតនៅក្នុងសាកលវិទ្យាល័យហុងកុងហើយគាត់បានទទួលថ្នាក់ BA និង BEd របស់គាត់នៅសាកលវិទ្យាល័យប៉េជីងបាទ Dr. Weipeng's research focuses on early childhood curriculum and pedagogy. ហើយការសិក្សាស្រាវជ្រាវរបស់លោករបស់ Dr. Weipeng គឺភាគច្រើនគឺផ្ដោតទៅលើកម្មវិធីសិក្សានៅកម្រិតអប់រំកុមារតូចនិងគរុកោសល្យបានន័យថាវិធីសាស្ត្របង្រៀននៅកម្រិតអប់រំកុមារតូចបាទ Research and professional development ហើយក៏ផ្ដោតទៅលើការសិក្សាស្រាវជ្រាវទៅលើគ្រូបង្រៀនហើយនិងការអភិវឌ្ឍជំនាញវិជ្ជាជីវៈជាគ្រូបង្រៀនជាប្រចាំផងដែរ STEM and STEAM and computer science education in early years ចំណុចទី3គឺផ្ដោតទៅលើការសិក្សាទៅលើប្រធានបទ STEM ហើយនិង STEAM ហើយនិងវិទ្យាសាស្ត្រ computer
នៅកម្រិតនៃការអប់រំនៅកម្រិតដំបូង His research also focuses on social, emotional learning and well-being. ហើយធានបទមួយចំនួនរបស់ដុកទ័រ Weipeng ក៏ផ្ដោតទៅលើការសិក្សាទៅលើការរៀនសូត្របែបសង្គមនិងអារម្មណ៍និងសុខុមាលភាពនៅកម្រិតមត្តេយ្យសិក្សាផងដែរ Lastly, but not the least, his research also focuses on cultural and policy studies in early education. ហើយជាចុងក្រោយគឺធានបទសិក្សារបស់ដុកទ័រ Weipeng ហ្នឹងគឺបានផ្ដោតទៅលើវប្បធម៌និងសិក្សាទៅលើគោលនយោបាយនៅកម្រិតកុមារតូចបាទ Dr. Weipeng has won several internal and external research awards as a principal investigator or co-investigator. ហើយដុកទ័រ Weipeng គាត់បានឈ្នះពានរង្វាន់នៅក្នុងស្រុកហើយនិងក្រៅស្រុកជាច្រើនដែលផ្ដោតទៅលើការសិក្សាស្រាវជ្រាវជាគោលរបស់គាត់ក៏ដូចជាចូលរួមជាអ្នកសិក្សាស្រាវជ្រាវហើយនឹងបោះពុម្ពនៅការសិក្សាស្រាវជ្រាវនិងកិច្ចការកំហើញរបស់គាត់ជាលក្ខណៈអន្តរជាតិយ៉ាងទូលំទូលាយជាច្រើនផងដែរ He has published extensively in international journals. ហើយគាត់ក៏បានបោះពុម្ពយ៉ាងទូលំទូលាយនៅ journal ជាលក្ខណៈអន្តរជាតិរបស់គាត់ He is also serving the Journal of Research in Childhood Education as a co-editor. ហើយគាត់គឺជាអ្នកបានចូលរួមកែលម្អនៅ journal ជាលក្ខណៈ research នៅក្នុងការអប់រំកុមារតូចផងដែរបាទ Without further ado, please join me welcoming Dr. Weipeng, our today's speaker. Dr. Weipeng, the floor is yours. យើងកុំឲ្យខាតពេលយូរយើងទាំងអស់គ្នាគឺសូមគ្រប់អញ្ជើញលោកវិក្កាមិន Dr. Weipeng បាទសូមអញ្ជើញបាទ Okay, thank you so much, Shahi and Shakham, and nice to see you again. I'm sharing my screen. សូមអរគុណច្រើន Dr. Sahid ហើយនឹងសកុំហើយសូមមានក្តីរីករាយមែនទែនដែលបានជួបអ្នកទាំងអស់គ្នាម្ដងទៀតបាទ So today it's my honor and pleasure to share with you on the title Robot Programming as a STEAM approach to promoting young children's computational thinking. So as you all know, we are now in a society of AI, artificial intelligence, or sometimes we call it digital society. So it's changing rapidly. So how can we support our children to adapt to the future society, which could be more technologically evolving? Okay, so that's my interest, and that's what I'm going to share with you today. សួស្តីលោកស្រីទាំងអស់គ្នាហើយថ្ងៃនេះគឺខ្ញុំមានសេចក្តីរីករាយមែនទែនដែលបានចែករំលែកបទពិសោធន៍មួយចំនួនទៅដល់លោកស្រីទៅលើប្រធានបទកម្មវិធីមនុស្សយន្តដែលជាកម្មវិធីផ្សារភ្ជាប់ជាមួយនឹង STEM វិធីសាស្ត្រ STEM ដើម្បីលើកកម្ពស់ការអប់រំកុមារតូចដែលផ្ដោតទៅលើការគិតបែបប្រព័ន្ធ computer ហើយដោយលោកស្រីឃើញស្រាប់ទេថានៅសង្គមយើងបច្ចុប្បន្នគឺយើងកំពុងតែស្ថិតនៅក្នុងសង្គមដែលប្រកួតប្រជែងទៅលើ AI បានន័យថាជា artificial intelligence ដែលជាកម្មវិធីប្រកួតប្រជែងទៅលើផ្នែកការគិតទៅលើប្រព័ន្ធបច្ចេកវិទ្យានោះហើយនៅពេលនេះគឺយើងគិតថាតើយើងអាចជួយគ្រប់គ្រងទៅដល់ការរៀនសូត្ររបស់កុមារតូចបែបណាដើម្បីឲ្យគេអាចផ្សារភ្ជាប់ទៅជាមួយនឹងបរិបទសង្គមដែលមានការប្រកួតប្រជែងទៅលើផ្នែកបច្ចេកវិទ្យានេះបាទ And you may know as an early childhood educator or professional there are some new trends in the field. ហើយក្នុងនាមជាអ្នកអប់រំកុមារតូចឬក៏ក្នុងនាមជាអ្នកសិក្សាក្តីលោកស្រីធ្លាប់បាន
យល់ច្បាស់ហើយអំពីបរិបទឬក៏ការវិវត្តនៃការអប់រំកុមារតូច For example, you may have heard about STEM education, STEAM education, and sometimes there is even STEAM education with reading included, and then programming education and so on. លោកស្រីក៏ធ្លាប់បានដឹងហើយអំពីកម្មវិធីអប់រំតាមបែប STEM កម្មវិធីអប់រំតាមបែប STEAM ហើយនិងកម្មវិធីអប់រំតាមបែប STREAM ដែលយើងបន្ថែមពីលើ STEAM ហ្នឹងដោយពាក្យ គឺការអានឬក៏កម្មវិធីដែលផ្សារភ្ជាប់ជាមួយនឹងកម្មវិធីprogramming ហើយនឹងកម្មវិធីបន្តទៀតដែលកំពុងតែហៅថាមានដំណើរការនៅក្នុងប្រព័ន្ធអប់រំជាទូទៅ And this seemed very complicated, right? Especially for teachers. So I want to make it clear today that actually programming education is the core, is the key part of STEAM education or STEAM education. And later I will explain to you why. ហើយវាធ្វើឲ្យអ្នកសិក្សាឬក៏គ្រូបង្រៀនរបស់យើងនឹងមានការស្មុគស្មាញមែនទែនទៅលើពាក្យទាំងអស់នេះហើយថ្ងៃនេះគឺគាត់នឹងមកបញ្ចូលឲ្យលោកស្រីដើម្បីឲ្យមានភាពច្បាស់លាស់បន្ថែមទៀតដែលគាត់យកកម្មវិធី programming in education ហ្នឹងបានន័យថាការធ្វើកម្មវិធីនៅកម្រិតអប់រំកុមារតូចហ្នឹងជាគោលដើម្បីបញ្យល់បកទៅវិញទៅលើពាក្យ STEM ហើយនិង STREAM នេះបាទ Okay, so as you can see on this diagram, programming education can definitely support technology education and engineering education. So that's the T and the E. ដោយលោកស្រីឃើញនៅក្នុងរូបភាពក្នុង diagram នេះគឺយើងឃើញថាពាក្យថា programming នៅក្នុង education ហ្នឹងគឺវាជួយគ្រប់គ្រងទៅដល់ពាក្យ T ហើយនិងពាក្យ E ដែលពាក្យ T ហ្នឹងគឺផ្ដោតទៅលើ technology ជាបច្ចេកវិទ្យាហើយនិងផ្ដោតទៅលើ engineering ជាវិស្វកម្មបាទ But actually programming education can also support the S, R, A, and M, including science, reading, arts, and mathematics. So later, I will share with you some cases and examples. But we need to know at the beginning that programming education is very interdisciplinary. ហើយយើងមើលទៅលើព្រួញដែលព្រាលហ្នឹងគឺពាក្យថា programming ហ្នឹងគឺក៏គ្រប់គ្រងទៅដល់ពាក្យថា S or A និង math ដែល S ហ្នឹងផ្ដោតទៅលើវិទ្យាសាស្ត្រហើយពាក្យ O ហ្នឹងផ្ដោតទៅលើ reading ជាការអាននៅកម្រិតមត្តេយ្យហ្នឹងហើយនឹង A ផ្ដោតទៅលើសិល្បៈហើយនឹង M ផ្ដោតទៅលើ mathematics ដែលវាមានលក្ខណៈជាអប់រំបែបចម្រុះបានន័យថាបែបបញ្ចូលគ្នាតែម្ដងហើយគាត់នឹងបញ្ចូលលោកស្រីបន្ថែមនៅករណីមួយចំនួននៅពេលក្រោយហើយពេលនេះគឺគាត់នឹងព្យាយាមផ្ដោតវាទៅលើពាក្យ T និង E នេះបាទ Okay, so first of all, I would like to show you a video. It's a very quick and very short video telling you how children can learn through programming. Okay, so it's screen-free programming using a robot. ចឹងមុនដំបូងគឺគាត់នឹងចែករំលែកឲ្យលោកស្រីតាមដានវីដេអូនេះដែលជាវីដេអូបញ្ជាក់អំពីសកម្មភាពកុមាររៀនតាមរយៈ programming នេះហើយវាជាការចាប់ផ្ដើមមួយដែលលោកស្រីអាចជាគំនិតបាទ Everyone, we are from School for Kids Preschool Singapore. My friends and I would like to help save the human as there may be not enough energy for billions of people. We are on our way to Mars with my data bot to check if we can live there. Oh no! We not enough energy. Let's find the energy before our rocket stalls. Great! We found the energy supply
We enjoy playing in the Okay, so this is the video. And children, they were programming. So you can see from the video that they were learning as well. នេះគឺជាវីដេអូដែលកុមារគឺមានក្តីសប្បាយរីករាយមែនទែនដែលគេរៀនតាមរយៈ programming នេះលោកស្រីឃើញស្រាប់ហើយថាសកម្មភាពគេរៀន programming នេះគឺមានដូចម្ដេចបាទ So let's come back to this diagram. Can you see that programming education can support children to learn about technology and engineering? អញ្ចឹងយើងត្រឡប់មក diagram នេះវិញតាមរយៈវីដេអូបំបញ្ញមិញតើលោកស្រីបានឃើញថាសកម្មភាពកុមារដែលគេរៀនហ្នឹងគឺបានឆ្លើយតបទៅនឹងពាក្យបច្ចេកវិទ្យាហើយនឹងទៅលើគ្រប់គ្រងទៅលើចំណេះដឹងលើផ្នែកបច្ចេកវិទ្យាហើយនឹងគ្រប់គ្រងចំណេះដឹងលើផ្នែកវិស្វកម្មដែរទេបាទ The answer is yes, because children, they learn how to program the robot and to design a roadmap and also to design the solution for solving the problem and completing the task. ចម្លើយគឺឆ្លើយថា yes បានន័យថាយើងឃើញថាកុមារគឺគេបានរៀនដោយរៀបចំនៅផែនទីគោលឬក៏រៀបចំនៅកំណត់នៅសញ្ញាដើម្បីឲ្យ robot ហ្នឹងគឺគាត់បានដើរទៅមុខទៅក្រោយឬក៏ធ្វើចលនាទៅតាមផែនទីគោលរបស់គេហ្នឹងបាទ And how about science, reading, arts and mathematics? ចំពោះសកម្មភាពដែលគ្រប់គ្រងទៅលើផ្នែកវិទ្យាសាស្ត្រផ្នែកការអានហើយនិងផ្នែកសិល្បៈនិងផ្នែកគណិតវិទ្យាវិញបាទ So still, we can see that children can learn about these disciplines in the process of programming. So you can see that they learn about the rockets, Mars, and all those the science knowledge. អញ្ចឹងបើចម្លើយគឺយើងឆ្លើយថា yes ដូចគ្នាដោយសារយើងឃើញថាកុមារបានរៀននៅមុខវិជ្ជាទាំងអស់នេះតាមរយៈសកម្មភាពរបស់គេដូចជាពាក់ព័ន្ធនឹងផ្នែក reading វិញគឺយើងដឹងថាកុមារអាចស្គាល់ពាក្យ rocket ស្គាល់ពាក្យភពព្រះអង្គាហើយផ្សេងហើយនឹងអាចយើងឃើញចំណេះដឹងរបស់កុមារហ្នឹងវាចេញពីអ្វីដែលគេបានពិភាក្សាគ្នាហ្នឹងជាច្រើនទៀតបាទ And also children, they listen to stories about the space, and also they learn how to communicate with peers and also to share their solutions and also to express their own ideas. So this is related to reading. អញ្ចឹងយើងឃើញថាកុមារគឺបានរៀបរាប់នៅរឿងរ៉ាវនៅក្នុងលំហអាកាសគេបានជជែកគ្នាធ្វើការងារជាក្រុមគេបានស្វែងរកនៅដំណោះស្រាយជាមួយគ្នាគេបានបញ្ចេញសម្ដែងអារម្មណ៍របស់ពួកគេដែលកិច្ចការឬក៏សកម្មភាពទាំងនេះហើយវាពាក់ព័ន្ធទៅលើផ្នែកនៃការអានរបស់កុមារពាក់ព័ន្ធនឹងការរៀននៅពាក្យថ្មីអីផ្សេងហ្នឹង And then arts, children, they need to decorate the map and also the robot, and they need to be creative in the process. You can see they use different colors, different lights, and even dancing to
to be engaged in robot programming. ហើយចំពោះពាក្យសិល្បៈវិញសកម្មភាពសិល្បៈវិញដោយលោកស្រីឃើញស្រាប់ហើយថាកុមារគេបានធ្វើការដេកនៅផែនទីរៀបចំនៅផែនទីដែលជាភពព្រះអង្គាហើយគេបានប្រើ color គេបានប្រើនៅសកម្មភាពរួមអីផ្សេងជាច្រើនហើយទាំងនេះហើយដែលជាសកម្មភាពគ្រប់គ្រងទៅដល់ផ្នែកសិល្បៈ And then mathematics, we can see children they need to learn how to read symbols and also numbers, and they use the numbers to program. They need to calculate how long the robot need to go. So this actually the process involves mathematical skills. ចំពោះគណិតវិទ្យាវិញលោកស្រីឃើញស្រាប់ហើយថាកុមារគឺព្យាយាមអាននៅសញ្ញាសម្គាល់ចំនួនលេខហើយក៏គេប្រើចំនួនហ្នឹងដើម្បីកំណត់ពេលវេលាថាតើឬក៏កណនាពេលវេលាថាតើ robot ហ្នឹងគឺគាត់ធ្វើដំណើរទៅមុខប្រហែលជំហានឬក៏វិលជុំវិញប្រហែលជុំអីចឹងទៅហើយដើម្បីឲ្យកុមារ robot ហ្នឹងធ្វើដំណើរទៅមុខបាននឹងតែធ្វើម៉េចចឹងអានេះគឺជាសកម្មភាពដែលផ្ដោតទៅលើការគិតផ្នែកជំនាញគណិតវិទ្យាសម្រាប់កុមារតូចនៅក្នុងសកម្មភាព programming បាទ Okay, so now we feel that robot programming or digital learning is very meaningful for our young children, but according to previous research, we found that actually there is a very serious digital divide, or we can say structural inequality. លោកស្រីតាមរយៈការមើលវីដេអូហើយនឹងការបញ្យល់របស់គាត់មិញគឺបានឃើញស្រាប់ហើយថាកម្មវិធី programming នេះគឺវាមានសារៈសំខាន់មែនទែនទៅដល់ការរៀនកម្រិតកុមារតូចដែលវាផ្សារភ្ជាប់នៅមុខវិជ្ជាទាំងអស់ដើម្បីឲ្យកុមារនឹងអាចបានរៀនសូត្របានតែតាមរយៈការសិក្សាកន្លងមកគឺយើងមានបញ្ហាប្រឈមមែនទែនដោយសារយើងមានរចនាសម្ព័ន្ធដែលវាអត់មានភាពស្មើភាពគ្នាក្នុងការទទួលបានការអប់រំតាមរយៈ tool digital នេះដែលឱកាសនៃការរៀនហ្នឹងវាអត់ស្មើគ្នារវាងកុមារទូទៅនេះបាទ In the current society, increasingly rely upon technological and scientific advancements. Our research literature has already documented this structural inequality in children's access to age-appropriate and meaningful digital tools and learning opportunities. ហើយយើងបានចេញជារបាយការណ៍ឬក៏ចេញជាកំហុសនៃការសិក្សាស្រាវជ្រាវដែលបានកំណត់ថាយើងមានរចនាសម្ព័ន្ធហើយនឹងមានគេហៅថាការចូលរួមទទួលបាននៅការអប់រំដែលលក្ខណៈ digital ហ្នឹងតាមកម្រិតអាយុហ្នឹងវាអត់ស្មើភាពគ្នាទេហើយនឹងឧបករណ៍ឬក៏ឱកាសហ្នឹងក៏អត់ស្មើភាពគ្នាដែរ And also there's gender inequality, and according to some research we found that there is a gender gap. So what is that? It seems that boys tend to have a higher level of enjoyment in being an engineer than girls, and also boys generally outperform girls in robot tasks, but all these are related to their earlier learning experience and also the stereotypes. So actually the gender gap can be just because of the unequal access to the digital learning resources and opportunities in the early years lives. ហើយយើងមើល slide នេះយើងឃើញថាក្មេងប្រុសគឺមានគោលបំណងខ្ពស់ក្នុងការចូលរួមលេងជាលក្ខណៈធ្វើវិស្វកម្មឬក៏លេងជាលក្ខណៈ robot មនុស្សជននេះគឺច្រើនជាងក្មេងស្រី
ហើយក្មេងប្រុសជាទូទៅគឺគេលេងrobot ឬក៏សាង robot នេះមនុស្សយន្តនេះគឺពីច្រើនគឺបានល្អជាងក្មេងស្រីហើយហេតុអីបានជាក្មេងប្រុសហ្នឹងមានការចូលរួមឬក៏ធ្វើបានល្អជាងក្មេងស្រីយើងនឹងស្រាប់đấyការពី slide មុនហ្នឹងដែលបានការសិក្សាស្រាវជ្រាវបានបង្ហាញថាគឺវាមានភាពមិនស្មើគ្នារវាងឧបករណ៍ឬក៏ឱកាសនៃការលេងឬក៏ការបង្កើតចំណងចំណូលចិត្តក្នុងការលេង robot នេះវាមិនស្មើភាពគ្នាទេរវាងក្មេងប្រុសនិងក្មេងស្រីនេះឬក៏ទៅលើលក្ខណៈភេទនេះបាទ So to bridge the gender gap, to narrow it down, we need to cultivate goals, interest in digital learning, in STEM activities in their early years. ដើម្បីដោះស្រាយទៅលើបញ្ហាគម្លាត gender ឬក៏គម្លាតនៃការឱកាសនៃការលេងស្មើគ្នានេះយើងត្រូវការដំណោះស្រាយមួយគឺយើងត្រូវបញ្ចូលការរៀនជាលក្ខណៈគិតបែប computer នេះនៅវ័យកុមារនៅកម្រិតដំបូងតែម្ដងបាទ And there is also a gap between high SES or socio-economic status, those high-income schools and those lower ones. So children in those high SES schools, they tend to have a better understanding of technologies, especially robotics. ចឹងចំណុចប្រឈមដែលគាត់រកឃើញមួយទៀតគឺយើងឃើញថាវាមានភាពខុសគ្នាដែររវាងក្រុមកុមារដែលគាត់នៅក្នុងសាលាដែលមានស្ថានភាពសង្គមខ្ពស់ចឹងគឺគាត់បានទទួលនៅឬក៏ទទួលនៅកម្មវិធី robot ហ្នឹងហើយក៏បានស្វែងយល់កម្មវិធី robotic ហ្នឹងបានល្អជាងក្មេងដែលមកពីក្រុមគ្រួសារដែលគេថាអ្នកត្របាទអញ្ចឹងអានេះគឺជាផ្នែកមួយនៃការរកឃើញរបស់គាត់ដែរ And there's also a gap between the rich families and the less wealthy families. So the robots, especially educational robots, they tend to be more easily accessible for children from rich families because they can pay for these resources and learning opportunities. ចំណុចមួយទៀតក៏បានរកឃើញដែរថាការអប់រំរបៀបបែប robotic នេះគឺវាមានភាពងាយស្រួលសម្រាប់កុមារដែលមកពីគ្រួសារដែលមានអ្នកមានឬក៏គ្រួសារដែលគាត់មានលទ្ធភាពក្នុងការផ្ដល់នៅសម្ភារៈឬក៏ផ្ដល់នៅឱកាសក្នុងការលេងឬក៏ចំណាយថវិកាបន្ថែមទៅការលេងតាមរយៈ robot នេះអញ្ចឹងធ្វើឲ្យក្មេងដែលនៅក្នុងស្ថានភាពសង្គមក្រុមគ្រួសារដែលជាអ្នកមាននេះគឺមានឱកាសឬក៏មានភាពងាយស្រួលក្នុងការលេងហើយមានស្វែងយល់បានល្អជាងកុមារដែលមកពីស្ថានភាពដែលសង្គមនឹងអត់សូវល្អចឹងដែរ So but at the same time a solid base of research evidence demonstrates that the power of digital technologies for promoting children's learning and development. តែតាមរយៈផុសតាងនៃការសិក្សាស្រាវជ្រាវគឺបានបង្ហាញថាការរៀនសូត្រតាមរយៈ programming នេះគឺវាមានផលជះឬក៏ឥទ្ធិពលខ្លាំងទៅលើការសិក្សារបស់កុមារតូចនៅកម្រិតដំបូងនេះមែនតើបាទ So there is a lot of research, for example interactive reading apps, so how reading apps can be beneficial for children's learning, and also robotics, robot programming, and how robot programming can be can be effective for promoting children's thinking and abilities compared to traditional materials.
and also the augmented reality technology or AR technology, and 3D printers, 3D printing technology, and also the e-portfolios. So all these evidence, and even AI, artificial intelligence. Okay, so all this evidence, all this research has shown that today we need to provide a strong support for technology mediated learning environments and also technology enhanced curriculum reform in early childhood education. យើងមានការសិក្សាស្រាវជ្រាវជាច្រើនពាក់ព័ន្ធនឹង app ក្នុងការឲ្យក្មេងអាននៅក្នុង technology ពាក់ព័ន្ធនឹងកម្មវិធី robotic ដែលជួយក្នុងការអប់រំពាក់ព័ន្ធនឹងការរៀបចំជា 3D portfolio សម្រាប់គ្រូក្នុងការរៀនសូត្រហើយផ្ដោតទៅលើការរៀបចំនៅបញ្ញាសិប្បនិម្មិតផ្សេងអញ្ចឹងការរកឃើញនៅក្នុងការសិក្សាស្រាវជ្រាវទាំងអស់នេះហើយដែលជួយឲ្យអ្នកសិក្សាឬក៏អ្នកគោលនយោបាយហ្នឹងរៀបចំនៅកម្មវិធីមួយចំនួនហ្នឹងដែលផ្ដោតទៅលើកម្មវិធីជាលក្ខណៈ programming នេះបាទ So in this conceptual model, you can see educational technologies, or at least robotics, can serve as a tool for knowledge construction and as an assistive tool for children who have learning needs in specific fields. នេះគឺជាគំរូគំនិតក្នុងការរៀបចំនៅប្រព័ន្ធអប់រំសម្រាប់កុមារបាទ Yep. So the robotics or educational robotics can be embedded into curriculum to change teachers and children's attitudes to learning, and also allow everyone to be accepted and involved. And we can scale up this kind of effective and sustainable robotics learning programs in different early child education settings, so that the digital divide can be narrowed down and children from less advantaged backgrounds can be empowered to face challenges in the digital society. ចឹងការអប់រំតាមរយៈ robotic នេះគឺយើងអាចបញ្ជ្រាបកិច្ចការងារហ្នឹងទៅក្នុងកម្មវិធីសិក្សានៅកម្រិតកុមារតូចហើយយើងអាចកំណត់ជារៀបចំជាប្រភេទឬក៏ទម្រង់នៃការសិក្សារបស់កុមារតូចហ្នឹងជាលក្ខណៈដូចនៅក្នុង diagram នេះហើយធ្វើយ៉ាងណាដើម្បីឲ្យកុមារដែលគាត់ទទួលបាននៅអត្ថប្រយោជន៍អំពីថាទៅតាមរបៀបចាស់ហ្នឹងគឺតតអ្នកមានបានឲ្យរៀនបានអញ្ចឹងយើងនឹងរៀបយ៉ាងណាដើម្បីឲ្យអ្នកដែលទទួលបានអត្ថប្រយោជន៍ទាបហ្នឹងដើម្បីធ្វើយ៉ាងណាបានមកទទួលនៅការអប់រំមានភាពស្មើគ្នានៅក្នុងsystem ដែលយើងកំណត់នេះបាទ So actually there's some research in the Western societies, and this research has been conducted to understand children's learning experience with technologies. Okay, so but these societies, they are Western educated and industrialized, rich and democratic societies, and all in all we call it weird societies, and they actually they represent as much as 80% of the study participants in the research literature, but only 12% of the world's population. Okay, so although we have so much evidence about the benefits of digital learning in early childhood, we know very, very little about the experience and effects in other societies, including Cambodia, Hong Kong,
mainland China and other countries. Okay, so we need to know more about digital learning. ចឹងគាត់យើងនិយាយវិញតិចខ្លះនេះយើងឃើញថានេះជាការសិក្សាស្រាវជ្រាវពីខាងប៉ែកអឺរ៉ុបនៅសង្គមប៉ែកអឺរ៉ុបទេតែដោតទៅលើការសិក្សាទៅលើកម្រិតនៃការរៀនតាមបែប digital នៅកម្រិតមត្តេយ្យឬក៏នៅកម្រិតការអប់រំហ្នឹងគឺយើងដឹងហើយថាការអប់រំតាមរយៈនៅផ្នែកអឺរ៉ុបហ្នឹងគឺវាមានជាលក្ខណៈនៅក្នុងសង្គមមនុស្សបែបអឺរ៉ុបហើយនឹងតាមរយៈអប់រំហើយតាមរយៈឧស្សាហកម្មហើយតាមរយៈគេថាធ្វើយ៉ាងណាឲ្យស្រុកគេនឹងមានហើយតាមរយៈប្រជាធិបតេយ្យដែលជាការសិក្សាស្រាវជ្រាវយើងគិតថាវាចូល 80% ហើយដែល 12% នៅក្នុង population ហ្នឹងតែគេអត់ទាន់មើលឃើញថាបង្ហាញទៅលើបទពិសោធន៍ឬក៏ផុសតាងណាដែលការអប់រំតាមរយៈ digital ហ្នឹងគឺមាននៅក្នុងប្រជាជាតិក្នុងប្រទេសប៉ែកអាស៊ីទេដូចជានៅប្រទេសកម្ពុជាយើងនៅហុងកុងហើយនៅចិនដីគោកអីក៏ដោយគឺការសិក្សាស្រាវជ្រាវហ្នឹងគឺពិបាករកឃើញតែម្ដងដែលផ្ដោតទៅលើការរៀនតាមបែប digital ហ្នឹងនៅពេលដែលសពថ្ងៃនេះបាទ So are there any experience and evidence in Asian societies, for example, like Hong Kong, Singapore, and Beijing, and so on? So what lessons can be learned from my research, from our recent research findings? អញ្ចឹងយើងនឹងពិនិត្យមើលទៅលើផុសតាងនិងបទពិសោធន៍មួយចំនួននៅក្នុងទីក្រុងហុងកុងសិង្ហបុរីហើយនិងចិនដីគោកហ្នឹងតើយើងមានមេរៀនអ្វីខ្លះដែលការសិក្សាស្រាវជ្រាវរបស់គាត់ហ្នឹងបានរកឃើញបាទ Okay, so we conducted a research project in Beijing with 101 children. They are all preschoolers. They were recruited from a public kindergarten. ចឹងការសិក្សាស្រាវជ្រាវរបស់គាត់ហ្នឹងគឺបានធ្វើឡើងនៅទីក្រុងប៉េជីងហើយមានកុមារតូចចូលរួម101នាក់ដែលជាកុមារនៅកម្រិតមត្តេយ្យសិក្សាទាំងអស់បាទ So I will share with you the case of robot programming and how it can be meaningful for young children. ចឹងគាត់នឹងចែករំលែកនៅបទពិសោធន៍ថាតើករណីសិក្សានេះគឺការដែលរៀនកុមារដែលរៀនតាមរយៈ programming ហ្នឹងវាមានផលប្រយោជន៍យ៉ាងណានៅកម្រិតកុមារតូចនេះបាទ So we conducted the literature review and we found that educational smart devices such as programmable robotics can provide children with a playful learning experience. And this playful learning experience can optimize children's development in cognitive and physical abilities, social skills, and emotional well-being. ចឹងនេះគឺជាការរំលឹកទ្រឹស្ដីនៅក្នុងការសិក្សាស្រាវជ្រាវរបស់គាត់ដែលបានបញ្ជាក់ថាការដែលរៀបចំរៀនសូត្រតាមរយៈកម្មវិធីមនុស្សយន្តនេះគឺវាមានប្រសិទ្ធភាពនៅក្នុងការរំកុមារតូចតែអាចជួយឲ្យកុមារតូចហ្នឹងផ្ដោតទៅលើការគិតផ្ដោតទៅលើការអភិវឌ្ឍផ្នែកការគិតការអភិវឌ្ឍផ្នែកសង្គមនិងអារម្មណ៍ហើយក៏ដូចជាអាចនឹងមានការអភិវឌ្ឍផ្នែកទៅលើសុខុមាលភាពកុមារតូចផងដែរ And there's the historical evolution of robot programming, and it starts from the professor Sommet Papet. នេះគឺជាបរិវត្តកម្មនៃប្រវត្តិនៃកម្មវិធី digital ឬក៏ programming នេះដែលចាប់ផ្ដើមឡើងដោយលោកសាស្ត្រាចារ្យ Sommet Papet. Yep, and a quote from Professor Papet is that better learning
will not come from finding better ways for the teacher to instruct, but from giving the learner better opportunities to construct. ចឹងនេះគឺជាទ្រឹស្ដីដែល quote ចេញពីសាស្ត្រាចារ្យ Simmer ហ្នឹងគឺបាននិយាយថាការរៀនសូត្រដែលល្អបំផុតហ្នឹងគឺវាមិនមែនចេញមកពីការស្វែងរកវិធីសាស្ត្រឬក៏របៀបបង្រៀនសម្រាប់គ្រូនោះទេសម្រាប់បង្រៀនដល់សិស្សនោះទេប៉ុន្តែវាគឺជាអ្វីដែលផ្ដល់ឲ្យអ្នករៀនសូត្រគឺអ្នកសិក្សាហ្នឹងនៅឱកាសដ៏ល្អសម្រាប់ឲ្យគេនឹងមានការសាងសង់នៅសមត្ថភាពរបស់គេផ្ទាល់ So the theory of Somme-Papin is constructionism. ចឹងគឺទ្រឹស្ដីរបស់លោក Somme-Papin ហ្នឹងគឺផ្ដោតទៅលើទ្រឹស្ដីនៃការស្ថាបនានៅចំណេះដឹងជាបន្តបន្ទាប់នោះបាទ You may be not so familiar with this professor, but I'm sure you may know about this one, Piaget. ខ្ញុំគិតថាលោកស្រីប្រកាសជាស្គាល់លោកសាស្ត្រាចារ្យម្នាក់ដែលតំចេញរូបមិញហ្នឹងគឺជាលោក Piaget បាទ So Papin worked with Piaget before, and he was a postdoctoral researcher at Piaget's research group. ចឹងលោក Pepper ហ្នឹងគឺគាត់បានដើរតាមទ្រឹស្ដីរបស់លោក Piaget ច្រើនមែនទែនគឺគាត់គឺជាអ្នកសិក្សាក្រោយថ្នាក់បណ្ឌិតដែលសិក្សាទៅលើទ្រឹស្ដីរបស់លោក Piaget. Piaget's theory is known as constructivism, but Papin develops the theory and gives the term constructionism, which means children will learn in making or learn through making. ចឹងលោក Pepper ហ្នឹងគឺគាត់បានអភិវឌ្ឍទ្រឹស្ដីបន្តពីទ្រឹស្ដីស្ថាបនានិយមរបស់លោក Piaget ហ្នឹងដែលបានផ្ដល់នៅទស្សនៈឬក៏ទ្រឹស្ដីមួយចំនួនថាការរៀនតាមរយៈបែបស្ថាបនានិយមនេះគឺតើតាការរៀនឲ្យកុមាររៀនហ្នឹងតាមរយៈការអនុវត្តឬការធ្វើផ្ទាល់តែម្ដង And based on Papin's constructionism, MIT in the United States have started to develop programming language that is suitable for younger students, especially the primary and secondary school students. So they called it block programming. ផ្អែកទៅលើទ្រឹស្ដីលោក Pepper ហ្នឹងគឺនៅក្នុងឆ្នាំ 1990 ហ្នឹងគឺគេបានបង្កើតជាទ្រឹស្ដីលក្ខណៈបង្កើតជា programming បែបភាសាដែលលោកស្រីឃើញរូបភាពហើយដែលគេឲ្យឈ្មោះថា MIT ឬក៏ទ្រឹស្ដី block programming បាទ And then in 2006, Professor Jennifer Ying from also the United States started to promote computational thinking as a 21st century skill for students. So computational thinking has become a term that is as important as reading, writing, and numeracy in our education system. ចឹងនៅឆ្នាំ 2000 នៅទសវត្សរ៍ឆ្នាំ 2000 គឺឆ្នាំ 2006 ហ្នឹងគឺសាស្ត្រាចារ្យ Jennifer Wing ហ្នឹងគឺគាត់បានអភិវឌ្ឍកម្មវិធី programming ហ្នឹងឲ្យទៅជាកម្មវិធី computational thinking ហ្នឹងដែលបានន័យថាជាការគិតតាមរយៈប្រព័ន្ធ computer ហ្នឹងដែលផ្ដោតផ្សារភ្ជាប់ទៅលើការអានការសរសេរនិងការគិតលេខដែលជាកម្មវិធីប្រព័ន្ធនៃការរៀនសូត្រ
ម៉ែសតវត្សទី21សម្រាប់កុមារបាទ And then in the past 10 years, the first decade of the 21st century, the University of Tufts, they started to develop screen-free programming materials for preschoolers. Okay, so they're younger than primary school students. នៅទសវត្សមុនបានន័យថាក្នុងទសវត្ស2010នេះគឺសាកលវិទ្យាល័យ Tufts មួយគឺបានបង្កើតនៅ screen free programming បានន័យថាជាកម្មវិធី computer ដែលមានលក្ខណៈ screen មានសញ្ញានៅខាងក្រោមដូចលោកស្រីឃើញស្រាប់ហើយសម្រាប់ឲ្យកុមារតូចបានន័យថាកុមារដែលនៅមុនបឋមសិក្សាបានរៀនសូត្រអញ្ចឹងជាកម្មវិធីមួយដែលសម្រាប់កុមារតូចយើងតែម្ដงបាទ Okay, so for now we need a curriculum to support children learning support their learning about robot programming. So we have developed such a curriculum. We call it as story-inspired robot programming curriculum, SIRP. អញ្ចឹងយើងនៅក្នុងទសវត្សរ៍នេះគឺយើងនឹងមានរៀបចំជាកម្មវិធីសិក្សាជាលក្ខណៈអនាគតសម្រាប់ឲ្យកុមាររៀនសូត្រដែលផ្សារភ្ជាប់ជាមួយនឹង robot programming ហ្នឹងដែលថាកម្មវិធីជាលក្ខណៈមនុស្សយន្តហ្នឹងឬក៏ជាលក្ខណៈបញ្ញាសិប្បនិម្មិតហ្នឹងសម្រាប់បញ្ចូលទៅក្នុងកម្មវិធីសិក្សាឲ្យកុមារតូចរបស់យើងបានរៀនតអញ្ចឹងនេះគឺជាការវិវត្តកម្មឬក៏ប្រវត្តិនៃការសិក្សាតាមរយៈ programming នេះបាទ Okay, so what is the learning outcome of this curriculum? And the first direct learning outcome is computational thinking. អញ្ចឹងអ្វីទៅគឺជាលទ្ធផលនៃការសិក្សារំពឹងទុកអំពី programming នេះចំណុចទី1គឺយើងផ្ដោតទៅលើការគិតតាមបែបប្រព័ន្ធ computer បាទនៅកម្រិតកុមារតូច Okay, so what is computational thinking or CT? There are 3 different skills that can be considered as part of CT. So the first one is designing systems using concepts fundamental to computer science. The second one is using different levels of abstraction to solve problems. And the third one is to think algorithmically to develop efficient solutions. អ្វីទៅគឺជាការគិតតាមប្រព័ន្ធ computer ហើយយើងមានផ្នែក3ដែលជាផ្នែកនៃការគិតតាមរបៀបប្រព័ន្ធ computer ដែលជាជំនាញបង្កើតថ្មីចំណុចទី1សម្រាប់កុមារតូចរបស់យើងគឺអាចមានជំនាញផ្នែក designing ជា system បានថាបង្កើតជាប្រព័ន្ធ design មួយដែលប្រើគំនិតមូលដ្ឋានតាមរយៈបច្ចេកវិទ្យា computer ហើយទី2គឺយើងនឹងឲ្យកុមារយើងនឹងអាចប្រើប្រាស់នៅគេហៅថា abstract បានន័យថាឧបសគ្គតាមលំដាប់លំដោយដើម្បីដោះស្រាយនៅបញ្ហាហើយចុងក្រោយគឺគេនឹងអាចគិតជាប្រព័ន្ធ algorithmically ហ្នឹងដើម្បីអភិវឌ្ឍនៅគេហៅថាដំណោះស្រាយមួយជាក់លាក់សម្រាប់ឲ្យគេនឹងអាចរៀបចំជា system នឹងបានបាទ And some researchers they identified 4 components of CT. The first component is the composition, and the second is abstraction, the third is algorithm design, and the last one, the fourth one, is pattern recognition. តែយើងមានការសិក្សាស្រាវជ្រាវឬក៏អ្នកសិក្សាស្រាវជ្រាវខ្លះគឺបានបែងចែកសមាសភាពនៃការគិតតាមប្រព័ន្ធ computer ហ្នឹងជា4ផ្នែកទី1គឺ composing ហ្នឹងបានន័យថាគេនឹងគិតជាលក្ខណៈប្រព័ន្ធ computer ហ្នឹងមក
design អញ្ចឹងតបមកគេនឹងគិតជាលក្ខណៈ abstract មើលថាតើនៅខ្វះខាតកន្លែងណាហើយតបមកគឺជាគិតជាលក្ខណៈកត់សម្គាល់នៅ part term មួយដែលនៅខ្វះកន្លែងណាថែមកន្លែងណាអញ្ចឹងតបមកគេនឹងរៀបឲ្យវាមានដំណើរការជាលំដាប់ដោយគឺ algorithm ហ្នឹងបាទ And we have published a paper to identify the CT components in early childhood, and this is called the three-dimensional model. ហើយក៏យើងមានជា diagram ឬក៏ការសិក្សាស្រាវជ្រាវមួយចំនួនដែលបានបែងចែកនៅមាត្រដ្ឋាន model ទាំង3ទៅលើ CT នេះទៅតាមរូបភាពនេះផងដែរ So the three dimensions, the first one is CT concepts, including control flow structures such as sequence, events, groups, and conditionals, and also representation, hardware, and software. So that's the CT concepts. And then CT practices. CT practices include algorithms, pattern recognition, abstraction, debugging, decomposition, iteration, generalizing, and then CT perspectives, including expressing and creating, connecting, perseverance, and choices of conduct. So I don't need you to understand every component in this model, but I just want to show you that CT is a very complicated construct. It has three different dimensions. Yeah. អញ្ចឹងនេះគឺជាមាត្រដ្ឋានជា dimension នៃ CT ហ្នឹងដោយលោកស្រីឃើញស្រាប់ទេមានពាក្យថ្មីជាច្រើនហើយដោយសារខ្ញុំមិនដែលបានរៀន robotic ហ្នឹងទេបាននៅក្នុងកម្មវិធីសិក្សាដែលខ្ញុំរៀនមកខ្ញុំមិនដែលបានជួបអញ្ចឹងខ្ញុំព្យាយាមបកស្រាយបកប្រែខ្លះអញ្ចឹងនៅក្នុង dimension ទី1ជាមាត្រដ្ឋានទី1ដែលពណ៌ផ្ទៃមេឃហ្នឹងគឺគេហៅថា CT concept ហ្នឹងបើន័យថាជាប្រព័ន្ធនៃការគិតគំនិតនៃការប្រព័ន្ធនៃការគិតតាមបែប computer ហ្នឹងគឺយើងមានពាក្យ control flow structure sequence event loop and condition ហើយយើងមានពាក្យ representation ហ្នឹងគឺតំណាងបើន័យថាពាក្យយកតំណាងហើយយកវត្ថុអីមកតំណាងវត្ថុអីចឹងណា hardware ហើយ software ដែលឲ្យកុមារយើងហ្នឹងដឹងទៅ concept ពាក់ព័ន្ធនឹង CT ហ្នឹងហើយពាក់ព័ន្ធនឹង CT practice ហ្នឹងគឺយើងមាន algorithm ហ្នឹងដែលរៀបតាមលំដាប់លំដោយមាន part term មាន abstract មាន debugging ហើយមានពាក្យមួយចំនួនហ្នឹងដែលជាពាក្យដែលនៅក្នុងការរៀនតាមរយៈ robotic ហ្នឹងបើសិនជាកូនយើងទៅសួរកូនយើងបែបចេះជាងយើងទៅកូនខ្ញុំបែបចេះអស់ហ្នឹងដែរហើយពាក់ព័ន្ធនឹង CT perspective ហ្នឹងគឺមាន expressing and creating connecting preserving ហើយ choice and conduct ហ្នឹងបានន័យថាជាទស្សនៈនៃ model CT ហ្នឹងយ៉ាងម៉េចអញ្ចឹងខ្ញុំក៏អត់យល់ច្បាស់ដែរអញ្ចឹងបើសិនជាចង់យល់ច្បាស់ប្រហែលជាអាចទៅសួរកូនយើងថែមថាស្អីគេalgorithm ហ្នឹងបាទតែគាត់ប្រាប់មិញថាមិនព្យាយាមឲ្យលោកស្រីបានស្វែងយល់ទាំងអស់ទេព្រោះយើងមិនទាន់បានរៀន program ហ្នឹងជាក់ស្ដែងបាទ And if you want to know more about the different elements in the model, you can read this table. So I have given the detailed description of each component and what do they mean. So if you are interested, you can take a screenshot and read it afterwards. ប្រសិនបើលោកស្រីចង់ដឹងអត្ថន័យនៃពាក្យនឹងបន្ថែមលោកស្រីអាចអាននៅ diagram ឬក៏ table នេះព្រោះអាចបញ្ជាក់ពី element មួយថាតើពាក្យមួយហ្នឹងវាមានអត្ថន័យរបៀបម៉េចហើយគេមាន element របៀបម៉េចហើយវាតំណាងអីរបៀបម៉េចយើងអាច screenshot អីអានបន្ថែមបាទ The second learning outcome of programming is design thinking. So what is design thinking? There are five steps involved in design thinking. The first step is to ask the questions
So children, they identify the problems and the needs in a task. And the second step is imagine. The children, they brainstorm ideas and develop possible solutions. Step 3 is plan. Children will select a promising solution. And then step 4 is create and test. Children will follow their plan and test their solution. And the last step, step 5, is improve. Children will analyze which aspects of their designs should be improved and redesigned as needed. So as you can see, it's a circle. It's a circle of the 5 steps. So that's design thinking. ចឹង slide នេះគឺបញ្ជាក់អំពីគោលបំណងឬក៏លទ្ធផលដែលរំពឹងទុកអំពីការរៀនសូត្រតាមរយៈ computer thinking នេះគឺផ្ដោតទៅលើ design thinking បានន័យថាផ្ដោតទៅលើការរៀបចំគំនិតនៃការរៀបចំហ្នឹងដែលយើងមានជំហានមាន5ទី1គឺសួរគឺយើងសួរកុមារដែលកំណត់នៅបញ្ហាហើយនឹងតម្រូវការរបស់គេហើយទី2គឺនឹងធ្វើឲ្យគាត់អាចសម័យគឺកុមារនឹងប្រើគំនិត brainstorm ហើយនឹងការអភិវឌ្ឍនៅដំណោះស្រាយរបស់គេហ្នឹងទៅលើបញ្ហាខាងលើហើយទី3គឺគេនឹង plan បានន័យថាគេនឹងរៀបចំផែនការឬក៏គេនឹងរើសយកនៅដំណោះស្រាយណាមួយដែលវាសមហេតុផលទៅនឹងបញ្ហាខាងលើហ្នឹងហើយទី4គឺគេនឹងបង្កើតហើយនឹងតេស្តនៅអ្វីដែលគេបានរៀបចំផែនការគឺគេអនុវត្តយកតែម្ដងហើយទី5គឺគេនឹងកែលម្អបានន័យថាធ្វើឲ្យប្រសើរឡើងនៅអ្វីដែលគេបានធ្វើហើយបានតេស្តហ្នឹងគេដោយតាមរយៈនៃការវិភាគតាមរយៈការ design ហើយនឹង improve ឡើងវិញហើយនឹងរៀបចំ redesign ឡើងវិញនៅតាមអ្វីដែលគេត្រូវការហើយលោកស្រីឃើញស្រាប់ហើយ5ជំហានហ្នឹងគឺវាមានលក្ខណៈជាវត្តតែម្ដងជា cycle តែម្ដងដែលមានរូបភាពនៅខាងស្រាំដៃនេះបាទ So how can we support children to learn about computational thinking and design thinking? Later, I will share with you some strategies. So now I would like to give you a 10-minute break so that you can have a quick rest and we will come back and continue to talk. ចឹងពេលក្រោយគឺគាត់នឹងបញ្ជាក់អំពីយុទ្ធសាស្ត្រហើយនឹងវិធីសាស្ត្រដែលបង្រៀនកុមារទៅតាមរយៈ design thinking នេះហើយមុននឹងបន្តទៅ session ទី2គឺគាត់នឹងជូនឲ្យលោកស្រីធ្វើការសម្រាកសិនរយៈពេល10នាទីសិនបាទ Okay, so the learning outcomes of robot programming education will be computational thinking and design thinking. And later, I'm going to share with you what we can do to support children's learning. Okay, អញ្ចឹងមុនហ្នឹងក៏បានបង្ហាញតទៅនឹងការបង្កើតគំនិតនៃការបង្កើតការគិតបែប computer thinking ហ្នឹងឥឡូវគាត់មកបង្ហាញតទៅនឹងការរៀបចំទៅធ្វើ support ការរៀនរបស់កុមារហ្នឹងឲ្យឆ្លើយតបនឹង digital ដែលឆ្លើយតបជាមួយនឹងវប្បធម៌ Okay, so how can we support children's digital learning? There are 6 C's: communication, collaboration, community building, content creation, creativity, and choice of conduct. So we call them 6 C's. អញ្ចឹងដែលយើងអាចធ្វើមិនគ្រប់គ្រងកុមារឲ្យគាត់ហ៊ានបែបប្រព័ន្ធ digital ដែលគ្រប់គ្រងជាមួយនឹងវប្បធម៌បានជាងនៅក្នុងហ្នឹងគេបានណែនាំយុទ្ធសាស្ត្រ 6C ឬក៏ C ទាំង6ដែលអាចគ្រប់គ្រងកុមារហ៊ានតាមប្រព័ន្ធ digital ហ្នឹងដែល C ទី1គឺ C ដល់ទៅលើ communication ឬក៏ជាការទំនាក់ទំនងទី2 collaboration គឺការសហការឬក៏ teamwork ជាមួយនឹងគ្នាទី3តទៅនឹងការកសាងសហគមន៍
ហើយទី4គឺ C content creation ហ្នឹងគឺការបង្កើតនៅខ្លឹមសារការរៀនទី5គឺ creativity គឺតកតងនឹងការបង្កើតថ្មីហើយនឹង C ចុងក្រោយគឺ choice of conduct ហ្នឹងគឺជំរើសនៃការអនុវត្តរបស់កុមារ So first of all, we need to design a learning environment that is supportive. អញ្ចឹងដំបូងឡើយយើងត្រូវរៀបចំការរៀនហ្នឹងដែលដោតទៅលើបរិយាកាសនៃការរៀនហ្នឹងធ្វើឲ្យមានការគ្រប់គ្រងដល់ការរៀនរបស់កុមារ So the first C, how can we design a learning environment that can support communication? So the first thing is that there should be low and no barriers between activity spaces. So as you can see on this screen, there are two different pictures. So which one is better for communication? អញ្ចឹងសំណួរសួរថាតើយើងនឹងត្រូវរៀបចំបរិយាកាសបែបណាដើម្បីឲ្យកុមារនឹងរៀនបានប្រសើរក្នុងការទំនាក់ទំនងគ្នាអញ្ចឹងដូចអ្នកគ្រូមើលនៅក្នុង slide ហ្នឹងរូបភាពពីរហ្នឹងថាតើរូបភាពមួយណាដែលមើលទៅវាមានភាពងាយស្រួលឲ្យកុមាររៀនហើយអាចធ្វើការទំនាក់ទំនងគ្នាបានផ្អែកទៅលើរូបទាំងពីរហ្នឹង So which one? អញ្ចឹងអ្នកគ្រូគិតថារូបមួយណាដែល Picture 2 Picture two. Okay, very good. Yes, so we all agree that picture 2 is more appropriate for communication. So we need to make sure that there are low or no barriers between the different activity spaces. That's the first thing. ចាអញ្ចឹងអ្នកគ្រូដែលថារូបទី2ឬក៏រូបភាពដែលកុមារអង្គុយជុំគ្នាហ្នឹងផ្ដល់ភាពងាយស្រួលឲ្យកុមារធ្វើការទំនាក់ទំនងហ្នឹងគឺត្រឹមត្រូវហើយដោយសារតែនៅក្នុងរូបភាពហ្នឹងអាចបង្ហាញហើយថាកុមារអាចធ្វើការទំនាក់ទំនងគ្នាដោយមានរនាំងឧបសគ្គក្នុងការឆ្លើយឆ្លងជាមួយគ្នា And the second thing is that the workspaces should be arranged so that children can facing one another. Children in different areas can communicate at normal volume. So they can see each other, and so that children, when they communicate, they don't need to speak very loud. ហើយសម្រាប់ចំណុចទី2គឺបង្ហាញថាការរៀបចំ space ឲ្យកុមារអង្គុយឬក៏រៀនហ្នឹងគឺធ្វើមិនឲ្យគាត់អាចមើលមុខគ្នាទៅវិញទៅមកបានដោយសារតែពេលយើងដាក់ space ឲ្យគាត់អង្គុយអញ្ចឹងគឺគាត់អាចងាយស្រួលក្នុងការមើលគ្នានិយាយជាមួយគ្នាហើយគាត់ក៏មិនបាច់ចាំនិយាយលឺដើម្បីឲ្យអ្នកផ្សេងលឺដែរ And also, as the teacher, you should ask open-ended questions. So, and you also you pause to let children respond. You give them the time for responding to your questions. ហើយមួយទៀតយើងជាគ្រូយើងក៏ត្រូវចេះសួរកុមារនៅពេលដែលគាត់ធ្វើការរៀនឬក៏ប្រស័យតាក់ទងមួយគ្នាយើងជាគ្រូគួរតែសួរគាត់នៅសំណួរបើកសួរគាត់ជាប្រចាំអញ្ចឹងប៉ុន្តែក្នុងពេលសួរហ្នឹងគឺត្រូវទុកពេលមានន័យថា stop បន្តិចដើម្បីឲ្យកុមារហ្នឹងគាត់ឆ្លើយតបបានមិនមែនសួរតទៅរហូតអត់ទុកពេលឲ្យកុមារឆ្លើយទេ So like today's seminar, because we are doing it online, so it's very difficult for us to have two-way conversations. But ideally, in offline sections like a workshop, I will usually ask very open-ended questions, and I want the audience to also to give their responses. So we need to be very mindful that when we design the learning space for our young children, we also need to give them the opportunities to communicate with peers. ការពិតទៅដោយសារតែសិក្ខាសាលាយើងរៀបចំនេះគឺយើងធ្វើតាមអនឡាញជាងហើយដល់ទៅវិញគាត់និយាយថាយើងពិបាកក្នុងការទំនាក់ទំនងដែលឲ្យមានការឆ្លើយឆ្លងគ្នា
ជាធម្មតាបើរៀបចំផ្ទាល់ឃើញមកគ្នាគឺគាត់នឹងមានសំណួរឬក៏ឲ្យអ្នកគ្រូលោកគ្រូចេញជាយោបល់ឬក៏ឆ្លើយឆ្លងឆ្លើយសំណួរអីអញ្ចឹងណាអ្នកគ្រូលោកគ្រូប៉ុន្តែអត់ធ្វើអីទោះបីយ៉ាងណាក៏ដោយអ្នកគ្រូនៅពេលបរៀនត្រូវចាំថានៅពេលដែលអ្នកគ្រូលោកគ្រូបរៀនគឺត្រូវរៀបចំទីកន្លែងឬក៏កន្លែងកុមាររៀនហ្នឹងដោយទុក space ឲ្យពួកគាត់អាចទំនាក់ទំនងគ្នាបាន The second C, collaboration. So how can we encourage collaboration among peers? ហើយសម្រាប់ C ទី2គឺតកតងនឹង collaboration ឬក៏ការសហការឲ្យកុមារធ្វើការជាក្រុមដើម្បីសហការគ្នាធ្វើអញ្ចឹងសំណួរសួរថាតើយើងអាចបង្កើតបរិយាកាសឲ្យកុមារធ្វើការសហការគ្នាដោយរបៀបណា The first thing is that we need to arrange the learning materials in a central area for children to use and return. And the tools, they are not designed for one child to use alone, but we can use some tools like heavy blocks that need two people and some tools with many different parts and different steps. So we will encourage collaboration. So we provide those materials that require collaboration rather than independent use. Okay. សម្រាប់ចំណុចទី1ដើម្បីឲ្យកុមារហ៊ានធ្វើការជាក្រុមបានគឺអ្នកគ្រូលោកគ្រូថាប្រកាសថាពេលរៀបចំជាសម្ភារៈឲ្យកុមារហ៊ានហ្នឹងគឺប្រមូលឲ្យសម្ភារៈទាំងអស់ហ្នឹងយកមកដាក់ជានិច្ចកដាលឲ្យគាត់ប្រមូលគ្នាមកលេងឬក៏រៀនជាមួយគ្នាហើយសម្រាប់សម្ភារៈហ្នឹងទៀតសោតត្រូវប្រកាសថាគឺអាចឲ្យកុមារហ្នឹងគឺគាត់ធ្វើជាមួយគ្នាមិនមែនជាសម្ភារៈដែលឲ្យកុមារហ៊ានតែបុគ្គលឬក៏ធ្វើតែបុគ្គលធ្វើតែឯងអញ្ចឹងណាអញ្ចឹងសម្ភារៈហ្នឹងត្រូវឲ្យកុមារហ្នឹងអាចចូលរួមធ្វើជាមួយគ្នាបានដូចជា block អីអញ្ចឹងគឺ block ដែលធ្វើរួមគ្នាមិនមែន block ដែលកុមារហ៊ានតែឯងទេ And also the workspaces should include large floor areas so children they can sit on the floor and also provide round tables with many chairs so children they can sit together and work together. ហើយមួយទៀតចំណុចទី2គឺតកតងនឹងការរៀបចំ space អីហ្នឹងគឺអ្នកគ្រូគាត់ប្រកាសថាឲ្យកុមារហ្នឹងគឺគាត់ដូចជាអាចបើឲ្យគាត់អង្គុយនៅលើឥដ្ឋគឺឥដ្ឋហ្នឹងគឺទលាអាចឲ្យគាត់អង្គុយបានជុំគ្នាហើយបើសិនបើដាក់តុគឺតុហ្នឹងគឺក៏វាធំទលាដែរអាចឲ្យពួកគាត់អង្គុយជុំគ្នាបានដែរ Yep. So you can see on the pictures in these spaces children they have round tables they can sit on the floor they can work with the peers. អូខេអញ្ចឹងដូចអ្នកគ្រូឃើញក្នុងរូបភាពហ្នឹងហើយគឺនៅរូបហ្នឹងអាចបង្ហាញថាកុមារក៏អាចអង្គុយនៅលើឥដ្ឋបានហើយបើដាក់តុក៏នៅមាន space សម្រាប់ឲ្យគាត់ដើរឬក៏អង្គុយបានដូចគ្នា And we as teachers we should suggest that children they seek help from peers. So when children come to ask questions you can encourage them to seek help from peers from to solve the problems by themselves. ហើយសម្រាប់ចំណុចបន្ទាប់ហ្នឹងគឺក្នុងនាមយើងជាគ្រូហ្នឹងនៅពេលដែលកុមារហ្នឹងមានបញ្ហាគឺយើងកុំព្យាយាមឆ្លើយជំនួសកុមារហ្នឹងឲ្យកុមារហ្នឹងទៅសួរពីភាររបស់គាត់ឬក៏មិត្តរបស់គាត់ណាអញ្ចឹងមានន័យថានៅពេលដែលយើងអនុញ្ញាតឲ្យគាត់ចេះទៅសួរអ្នកផ្សេងក្រៅពីយើងហ្នឹងគឺយើងកំពុងតែជំរុញឲ្យគាត់មានទំនាក់ទំនងជាមួយនឹងក្រុមរបស់គាត់ The third C is community building. So what's that? So there are in a space we need to give children the belonging, the sense of belonging in their space, in their environment. ហើយសម្រាប់ C ទី3តកតងនឹងការកសាងសហគមន៍អញ្ចឹងការកសាងសហគមន៍ឬក៏ community building ហ្នឹងគឺជាអ្វីអញ្ចឹងសម្រាប់ចំណុចរបស់គាត់ទី1គឺការកសាងសហគមន៍ហ្នឹងគឺត្រូវធ្វើឲ្យកុមារហ្នឹងមានអារម្មណ៍ថាមានហ្នឹងវាជាកម្មសិទ្ធិរបស់គាត់ Yep.
And also, we can, for example, we can use children's images, photos to decorate the space. And also, when we ask children to display their projects, their works, we can ask them to label, to sign their names. And also, we provide the maps of the neighborhood, of the community, so that children can feel the sense of um, community, and also to uh, use some materials that can represent holidays, seasons, and also the local culture activities. អញ្ចឹងសម្រាប់ចំណុចទី3ដែលមានន័យថាកសាងសហគមន៍នោះដូចជានៅក្នុងថ្នាក់រៀនអញ្ចឹងយើងឲ្យកុមារចូលរួមបង្កើតជាសម្ភារៈដែលខ្លួនឯងដូចជារូបថតឬក៏ឧបករណ៍សម្ភារៈផ្សេងៗហើយគាត់យកមកតាំងនៅក្នុងថ្នាក់នឹងតែម្ដងដើម្បីឲ្យគាត់មានអារម្មណ៍ថានៅក្នុងថ្នាក់នឹងកន្លែងនឹងគឺជារបស់គាត់អញ្ចឹងហើយគឺគាត់ចូលរួមធ្វើជាមួយ Okay, so as teachers, we need to have personal conversations with children about their daily life. For example, ask them about their new pets, and also let children share their work, provide some support, encouragement to build the community. ហើយក្នុងយើងជាគ្រូហ្នឹងយើងត្រូវមានតំណែងជាមួយសិស្សជាប្រចាំដូចជាសាកសួរគាត់រាល់ថ្ងៃទៅអំពីជីវិតរបស់គាត់អំពីការរស់នៅរបស់គាត់ជាប្រចាំហ្នឹងឧទាហរណ៍ដូចជាមួយចៃសន្តិថ្មីរបស់គាត់ហ្នឹងហើយឲ្យគាត់មានអារម្មណ៍ថាគាត់អាចចូលរួមបើកក្នុងការនិយាយឆ្លើយឆ្លងមួយយើងអញ្ចឹងហើយគឺគ្រប់គ្រងគាត់ឲ្យនិយាយហើយក៏លើកទឹកចិត្តឲ្យគាត់និយាយជារៀងរាល់ថ្ងៃដែរ Well, for the content creation, we need to make sure that we provide a lot of materials, and children can get the materials by themselves. ហើយសម្រាប់ចំណុច C ទី4គឺតកតងនឹងការបង្កើតខ្លឹមសារនៅក្នុងហ្នឹងគឺគ្រូត្រូវផ្ដល់ឲ្យឧបករណ៍ឬក៏សម្ភារៈឲ្យកុមារបានសម្បូរបែបហើយឲ្យគាត់នឹងបង្កើតដោយខ្លួនឯងដែរ And we encourage, as teachers, we encourage children to create their own projects, and we provide the support. We can also share the mistakes openly, and also show them how to solve the problems. ហើយយើងត្រូវគ្រប់គ្រងកុមារឲ្យគាត់រៀបចំជាគម្រោងដោយខ្លួនឯងហើយឲ្យចែកម្លែកបើសិនមកគាត់មានបង្កើតជាកំហុសកន្លែងណាយើងអាចប្រាប់គាត់ឲ្យគាត់ដោះស្រាយដោយខ្លួនឯងអញ្ចឹង And then creativity. How can we encourage creativity? សម្រាប់ C ទី5គឺតកតងនឹងការបង្កើតអញ្ចឹងតើយើងអាចឲ្យកុមារនឹងគ្រប់គ្រងឲ្យកុមារបង្កើតថ្មីនឹងដោយវិធីណា So we need to provide spaces where children they can design their projects, and also they can use different materials, colorful ones, to build their projects, and we give them the tools to use in different ways. អញ្ចឹងយើងអាចឲ្យកុមារនឹងបង្កើតដោយយើងផ្ដល់ជាទីកន្លែងក៏ដូចជាសម្ភារៈឲ្យគាត់ធ្វើដូចជាសម្ភារៈសម្បូរបែបហើយមានពណ៌ចម្រុះអញ្ចឹងទៅគឺគាត់អាចបង្កើតការបង្កើតថ្មីដោយខ្លួនឯងហើយ Okay, so as a teacher, we should encourage different ways of doing things, and we use different we encourage children to change their ideas during their work. អញ្ចឹងក្នុងនាមយើងជាគ្រូយើងត្រូវលើកទឹកចិត្តកុមារនឹងឲ្យគាត់ចេះបង្កើត
បង្កើតឲ្យបានច្រើនឬក៏សម្បូរបែបហើយឲ្យគាត់នឹងចេះផ្លាស់ប្ដូរគំនិតគ្នាទៅវិញទៅមកដែរ Okay, and the last one, although we encourage creativity, it doesn't mean that we don't also support children to be self-regulated. So how to be self-regulated? We need to tell children that some materials should be used with care. អញ្ចឹងមុនហ្នឹងយើងនិយាយថាឲ្យកុមារចេះបង្កើតថ្មីមិនតែមិនមែនមានន័យថាឲ្យគាត់បង្កើតហើយគឺចប់ទេអញ្ចឹងយើងក្នុងនាមជាគ្រូយើងត្រូវចេះប្រាប់នៅតាក់ទងនឹងC ទី6ចុងក្រោយហ្នឹងគឺការបង្កើតជំរើសឲ្យកុមារអនុវត្តហ្នឹងគឺយើងត្រូវឲ្យកុមារហ្នឹងចេះមានហៅថាវិន័យក្នុងខ្លួនយើងចេះប្រាប់គាត់ឲ្យគាត់មានវិន័យអញ្ចឹងដូចឧទាហរណ៍យកសម្ភារៈឬក៏ឧបករណ៍យកមកប្រើហ្នឹងត្រូវចេះថែទាំដែរ And we also need to encourage children to use some value words. For example, how to respect others, how to care about others, how to show caring, how to comfort others when they are having some bad feelings. So this is a kind of mutual respect. ហើយមួយទៀតគឺយើងត្រូវបណ្ដុះបណ្ដាលកុមារហ្នឹងឲ្យចេះដឹងពីស្នូលនៃគុណតម្លៃឧទាហរណ៍ដូចជាចេះគោរពអ្នកដទៃចេះយកចិត្តទុកដាក់ឬក៏ព្រួយបារម្ភពីអ្នកដទៃឬក៏ចេះលួងលោមអ្នកដទៃនៅពេលដែលគាត់មានអារម្មណ៍មិនល្អអញ្ចឹងអាហ្នឹងយើងបានបណ្ដុះគឺនៅក្នុងកំឡុងពេលហ្នឹងយើងត្រូវបណ្ដុះឲ្យគាត់មានគុណតម្លៃទាំងអស់ហ្នឹងនៅក្នុងខ្លួនពីទូចហើយ So also we try to, as teachers, we try to moderate children when they have a disagreement. For example, when they have a conflict, we as teachers, we should encourage them to solve the problem by themselves, by communication. So this is also a kind of respectful behavior. ហើយមួយទៀតក្នុងនាមយើងជាគ្រូហ្នឹងយើងក៏ត្រូវចេះសម្របសម្រួលឲ្យកុមារចេះលេងឬក៏ដោះស្រាយបញ្ហាដោយខ្លួនឯងឧទាហរណ៍នៅពេលដែលគាត់មានបញ្ហាជួបប្រកែកគ្នានៅក្នុងពេលកំឡុងពេលលេងឬក៏ពេលរៀនហ្នឹងយើងត្រូវលើកទឹកចិត្តឲ្យកុមារហ្នឹងចេះដោះស្រាយបញ្ហាដោយខ្លួនឯងហើយការដោះស្រាយបញ្ហាហ្នឹងគឺតាមរយៈការទំនាក់ទំនងជាមួយគ្នាអញ្ចឹងហើយយើងអាចបណ្ដុះឲ្យគាត់ហ្នឹងមានការគោរពគ្នាទៅវិញទៅមកបាន Okay, so all these are about the learning environment, right? So how about the pedagogy? អញ្ចឹងអ្វីដែលគាត់បានបង្ហាញមុនហ្នឹងគឺវាតកតងនឹងការបង្កើតឲ្យមានការហ៊ានឬក៏បរិយាកាសការហ៊ានអញ្ចឹងសម្រាប់ជំនួយបន្ទាប់គឺតកតងនឹងគោរពកុសលអញ្ចឹងសំណួរសួរថាតើអីទៅគឺជាគោរពកុសល So we encourage the teachers to use the culturally responsive pedagogy. អញ្ចឹងនៅក្នុងនោះមានន័យថាយើងត្រូវបន្តឲ្យគ្រូហ្នឹងមានគោរពកុសលដែលឆ្លើយតបជាមួយនឹងវប្បធម៌ So what is the culturally responsive pedagogy? Actually, there are 4 steps. អញ្ចឹងសំណួរសួរថាតើការរៀនដែលឆ្លើយតបមួយវប្បធម៌ហ្នឹងគឺជាអ្វីអញ្ចឹងនៅក្នុងហ្នឹងគាត់បានបង្ហាញថាតើរយៈឆ្លើយហ្នឹងមាន4 step ឬក៏4ជំហាន Step 1, establish inclusion. សម្រាប់ជំហានទី1មានន័យថាគឺការកសាងការរួមបញ្ចូល So how to establish inclusion in the learning activities? The first thing is that we encourage collaboration and we give children to share their experience, everybody. So for example, like children from Cambodia, we will encourage them to share their learning, their customs or festivals in Cambodia, so that we will give them the feeling of inclusion. អូខេអញ្ចឹង
យើងសំណួរសួរថាតើយើងអាចបង្កើតបរិយាកាសការរៀនបែបរួមបញ្ចូលនឹងបានដោយវិធីណាអញ្ចឹងយើងអាចបង្កើតបានឲ្យគាត់ធ្វើការសហការឬក៏រៀនបែបសហការដូចជាការក្នុងកំឡុងពេលគាត់សហការគ្នាហ្នឹងគឺឲ្យគាត់ចូលរួម share គ្នាចែកម្លែកគ្នាតាក់ទងនឹងការរៀនឧទាហរណ៍លើកជាសំណួរសួរថាតើប្រពៃណីទំនៀមទម្លាប់នៃកម្មវិធីនីមួយៗហ្នឹងវាមានលក្ខណៈបែបណាអញ្ចឹងដល់ពេលដែលយើងចោទជាសំណួរឲ្យគាត់គិតបែបហ្នឹងគាត់ឆ្លើយហ្នឹងគឺយើងកំពុងតែបណ្ដោះឲ្យគាត់មានអារម្មណ៍ feeling តាក់ទងនឹងប្រពៃណីឬក៏ទំនៀមទម្លាប់ទាំងអស់ហ្នឹងហើយ Step 2 is to develop positive attitude. So what is positive attitude is the attitude towards the activity. Okay, so we need to make sure that for the activity there are clear learning goals, and we make the evaluation fair, and also we relate the teaching and learning activities to students' previous experience. អញ្ចឹងសម្រាប់ចំណុចទី2គឺតកតងនឹងការអភិវឌ្ឍអេយ៉ាបទវិជ្ជមានអញ្ចឹងតើយើងអាចអភិវឌ្ឍអេយ៉ាបទវិជ្ជមាននឹងឲ្យកុមារដោយវិធីណាគឺយើងអាចធ្វើឡើងតាមរយៈការបង្កើតជាសកម្មភាពមួយចំនួនដែលកុមារចូលរួមដូចជាសកម្មភាពនោះត្រូវមានគោលដៅនៃការរៀនឲ្យបានច្បាស់លាស់ដែលក្នុងនោះត្រូវឲ្យកុមារមានគោលដៅក្នុងការដោះស្រាយបញ្ហាក៏ដូចជាចេះមានភាពត្រឹមត្រូវក៏យុត្តិធម៌ឬក៏ការផ្ដល់ជាមួយនឹងកាយធារាឬក៏សម្ភារៈឬក៏អ្វីដែលមានលក្ខណៈច្បាស់នៅក្នុងនោះដែលមានផ្សារភ្ជាប់ជាមួយនឹងគំរូនៃការរៀនផ្សេងៗ Step 3 is enhanced meaning. So we provide some challenging learning experiences involving higher order thinking and critical inquiry. So children, they need to address some real world issues, and also encourage them to discuss some of the relevant experiences. So this will bring changes to the children during their learning. សម្រាប់ចំណុចទី3គឺតកតងនឹងការជំរុញឲ្យមានអត្ថន័យនៅក្នុងនោះមានន័យថាយើងចេះឲ្យបង្កើតអត្ថន័យនៃការរៀនឲ្យកុមារដូចជាធ្វើឲ្យគាត់មានការគិតបែបគិតលក្ខណៈបែបប្រគល់ប្រជែងឬក៏ការគិតបែបប្រគល់ប្រជែងដូចជាយើងបង្កើតជាសំណួរឬក៏បញ្ហាដើម្បីឲ្យកុមារចេះដោះស្រាយឬក៏គិតក្នុងការហៅវិធីដោះស្រាយឲ្យគាត់ចេះគិតបែបស៊ីជម្រៅ Step 4 is to engender competence. So it's related to the consolidation of new experience learned. And when we evaluate children's learning outcomes, we use formative assessment instead of summative assessment. So we also Yes. Okay. So we encourage self-assessment in the activities. សម្រាប់ចំណុចទី4គឺការបង្កើតឲ្យមានសមត្ថភាពដល់កុមារនៅខ្លួនឯងគឺនៅក្នុងនោះចង់បង្ហាញថាគឺការធ្វើការវិតម្លៃទៅលើការរៀនរបស់កុមារដែលនៅក្នុងនោះគឺនៅពេលដែលកុមាររៀនគឺយើងជាគ្រូយើងត្រូវធ្វើ assessment ឬក៏វិតម្លៃកុមារបែបប្រចាំនៅក្នុងនោះគេណែនាំឲ្យយើងធ្វើការវិតម្លៃបែបជាប្រចាំជាងការវិតម្លៃបញ្ចប់ដោយសារតែនៅក្នុងពេលដែលយើងវិតម្លៃជាប្រចាំហ្នឹងគឺយើងអាចហៅវិធីដើម្បីជួយកុមារបានប្រសើរជាងការវិតម្លៃបញ្ចប់ដែលយើងអាចជួយគាត់បានព្រោះយើងរៀនចប់ហើយគឺចប់ហើយអាចបកមកជួយគាត់បានប៉ុន្តែបើយើងវិតម្លៃប្រចាំហ្នឹងគឺយើងដឹងថាយើងខ្វះអីកុមារខ្វះអីយើងអាចជួយគាត់ដោយវិធីណាបាន Okay, so this is the culturally responsive pedagogy, and how can we
achieve that in the robot programming curriculum. So I'm going to show you the curriculum. អញ្ចឹងមុនហ្នឹងក៏បានបង្ហាញពីវិធីដែលយើងអាចធ្វើនៅក្នុងថ្នាក់រៀនបានដើម្បីគ្រប់គ្រងកុមារឲ្យគាត់អនុវត្តការគិតនឹងឥឡូវក៏មកបង្ហាញតទៅនឹងការបញ្ចូលកម្មវិធីហ្នឹងនៅក្នុងកម្មវិធីសិក្សារបស់យើងម្ដង Okay, so here is the flow of designing the curriculum. So the first thing is to select a story picture book. អញ្ចឹងដូចគាត់បង្ហាញនៅក្នុង slide មួយនេះអញ្ចឹងគឺនេះគឺតទៅនឹងបទពិសោធន៍នៃការរៀបចំកម្មវិធីកុំព្យូទ័រ robot ដែលឆ្លើយតបជាមួយនឹងវប្បធម៌ហ្នឹងវាមាន flow ឬក៏លំហូររបស់វាដូចនៅក្នុងហ្នឹងដូចលំហូរទី1ហ្នឹងគឺការជ្រើសរើសសភៅរូបភាពរឿង And then we can design a warm-up game. ហើយក្រោយពីយើងជ្រើសរើសសភៅរូបភាពបានហើយគឺជំហានទី2យើងត្រូវរៀបចំ warm up game ឬក៏ game ល្បែងមុនមានថា game កម្ដៅសាច់ដុំ And then we do the share reading. We read the picture book together with children. ហើយសម្រាប់ជំហានបន្ទាប់ទី3គឺការអានសភៅហ្នឹងជាមួយគ្នាជាមានន័យថាយើងគ្រូនាំកុមារអានសភៅហ្នឹងទៅ And then we identify a problem from the story. ហើយបន្ទាប់ពីយើងអានជាមួយគ្នាហើយគឺយើងកំណត់បញ្ហាដែលកើតឡើងនៅក្នុងរឿងហ្នឹង And then we encourage the children to program the robot or to do some unplugged activities. ហើយជំហានបន្ទាប់ក្រោយពីកំណត់បញ្ហាបានហើយគឺយើងលើកទឹកចិត្តកុមារហ្នឹងឲ្យគាត់coding បញ្ហាហ្នឹងនៅតាមជា technology. And then finally we ask children to share their solutions and prototypes. ហើយក្រោយពីគាត់រៀបចំកូដនឹងហើយគឺជំហានចុងក្រោយគឺឲ្យកុមារហ្នឹងចូលរួមចែកម្លែកអ្វីដែលគាត់បានធ្វើក៏ដូចជាដំណោះស្រាយដែលគាត់បានរកឃើញ So we have developed the curriculum following this flow chart. We select picture books and we design some activities based on the picture book and to encourage children to program the robot. អញ្ចឹងនេះគឺជាអ្វីដែលគាត់បានរៀបចំកម្មវិធីសិក្សាតាមរយៈដូច robot ហ្នឹងគឺដំបូងជ្រើសរើសសភៅហើយបន្ទាប់មក design សកម្មភាពទាំងអស់ហ្នឹងហើយលើកទឹកចិត្តឲ្យកុមារចូលរួមបង្កើតកម្មវិធីហ្នឹង Okay, so what did we find? We first of all we need to train the teachers how to use the curriculum and how to teach the children. So we use this model called curriculum-based professional learning because we have developed the curriculum, and based on the curriculum we train our teachers. អញ្ចឹងការយើងអាចយកកម្មវិធីទាំងអស់ហ្នឹងយកមកបញ្ចូលក្នុងកម្មវិធីសិក្សាបានដោយវិធីណាហើយអាចអនុវត្តបានដោយវិធីណាគឺជាជំហានដំបូងដែលយើងត្រូវធ្វើគឺត្រូវអភិវឌ្ឍសមត្ថភាពរបស់គ្រូឬក៏ train បន្តបណ្ដាគ្រូជាមុនសិនមុននឹងយើងយកកម្មវិធីសិក្សាហ្នឹងយកទៅអនុវត្តអញ្ចឹងដើម្បីផ្លាស់ប្ដូរកម្មវិធីសិក្សាក៏ត្រូវតាក់ទងជាមួយនឹងការផ្លាស់ប្ដូរសមត្ថភាពរបស់គ្រូឲ្យគាត់ចេះប្រើប្រាស់ដូចគ្នាអញ្ចឹងហើយនៅក្នុងនោះគឺបង្ហាញពីការរៀនដោយការរៀន professional learning ដែលផ្អែកទៅលើកម្មវិធីសិក្សា Okay.
We use workshops, coaching, and professional learning community to support teachers' learning. អញ្ចឹងដើម្បីគ្រប់គ្រងការរៀនរបស់គ្រូយើងប្រើប្រាស់កម្មវិធី workshop ក៏ដូចជាសហគមន៍នៃការរៀនបែបវិជ្ជាជីវៈដើម្បីរៀបចំជួយគ្រូ Yep. Okay. So we evaluate teachers' beliefs, their classroom practice, and children's outcomes. អញ្ចឹងយើងនឹងធ្វើការវិតម្លៃទៅលើការជឿរបស់គ្រូការអនុវត្តជំនឿឬក៏អ្វីដែលគាត់ជឿនោះនៅក្នុងថ្នាក់រៀនក៏ដូចជាលទ្ធផលដែលកុមារទទួលបាន Okay, so we can show you some findings. So we found that our curriculum interventions with teacher training can develop children's computational thinking and sequencing ability. អញ្ចឹងគាត់នឹងបង្ហាញពីលទ្ធផលនៃការស្រាវជ្រាវមួយដែលគាត់ធ្វើឡើងគឺនៅពេលដែលយើងធ្វើការរៀបចំបែបហ្នឹងទៅការស្រាវជ្រាវបានបង្ហាញថា training ទីគ្រូហ្នឹងគឺអាចធ្វើឲ្យកុមារសមត្ថភាពរបស់កុមារសមត្ថភាពការគិតរបស់កុមារហ្នឹងកើនឡើងជាងមុនហើយគឺគាត់មានសមត្ថភាពក្នុងការគិតតាមលំដាប់ហ្នឹងគឺប្រសើរជាងមុន We conducted the experimental research with two groups. One is using the robot programming and another one is using the traditional block play. អញ្ចឹងគឺគាត់បានធ្វើពិសោធន៍មួយតកតងនឹងការស្រាវជ្រាវពិសោធន៍មួយទៅលើដែលពិសោធន៍ហ្នឹងធ្វើពីក្រុមគឺទី1តកតងនឹងកម្មវិធី robot ហើយនឹងទី2គឺការស្រាវជ្រាវហ្នឹងប្រើឧបករណ៍បែបប្រពៃណីគឺការលេងធម្មតា We found that the robot programming curriculum can significantly improve children's sequencing ability as compared to the control group. ហើយនៅក្នុងលទ្ធផលគឺបានបង្ហាញថានៅពេលដែលកុមារចូលរួមនៅក្នុងកម្មវិធី robot ហ្នឹងគឺការគិតរបស់គាត់បែប sequence ហ្នឹងគឺវាមានលទ្ធផលល្អជាងក្រុមទី2 And then we found that during the coding group with lower level of self-regulation at baseline, they will show larger improvements in the sequencing ability over time. ហើយនៅក្នុងការស្រាវជ្រាវហ្នឹងក៏បានបង្ហាញថាកុមារដែលគាត់នៅក្នុងក្រុម coding ហ្នឹងគឺគាត់មានកម្រិតនៃការកម្រិតដែលធ្វើការគ្រប់គ្រងខ្លួនឯងហ្នឹងតិចជាងកុមារក្រុមទី2ទៅលើក្រុមទី2ផ្អែកទៅលើលទ្ធផលនៃការគិតបែបលំដាប់ហ្នឹង And then we found that children in the coding group with older age, they will show larger improvements in computational thinking compared to the control group. ហើយនៅក្នុងការស្រាវជ្រាវហ្នឹងក៏បានបង្ហាញថាកុមារដែលគាត់នៅក្នុងក្រុម coding ដែលមានអាយុច្រើនជាងគឺគាត់មានការអភិវឌ្ឍទៅលើការគិតបែបប្រព័ន្ធកុំព្យូទ័រហ្នឹងច្រើនជាងតែ Okay, very good. So what are the implications? There are many implications, but the mission of this research area is to move towards digital empowerment in early childhood education. So to achieve digital empowerment, we need to do things like this.
អញ្ចឹងសម្រាប់ចំណុចបន្តគឺតើតើនឹងយកការយកអ្វីដែលជាពិសោធន៍នឹងយកមកអនុវត្តអញ្ចឹងនៅក្នុងនោះក៏គេមានប្រហែលជាចន្លោះខ្វះខាតដែរប៉ុន្តែសម្រាប់ចន្លោះទាំងអស់ហ្នឹងគឺគេណែនាំឲ្យយើងធ្វើការ empowering ឬក៏លើកមានន័យថាជំរុញឲ្យមានការប្រើប្រាស់ប្រព័ន្ធកុំព្យូទ័រនឹងបានប្រសើរតាមរយៈចំណុចមួយចំនួនដែលគាត់នឹងបង្ហាញក្នុង slide នេះ So the first thing is the space. We need to have dedicated space with sufficient materials and tools for our children. And the tools should be not just traditional like blocks, but also digital. អញ្ចឹងដើម្បីជំរុញឲ្យមានថ្នាក់រៀនបែប digital ហ្នឹងគឺគេណែនាំឲ្យយើងរៀបចំជា space ដែលមានលក្ខណៈប្រសើរឬក៏ទូលំទូលាយដែលនៅក្នុងហ្នឹងក៏មានផ្ដល់ជាសម្ភារៈគ្រប់គ្រាន់ឬក៏ឧបករណ៍ផ្សេងៗដែលគ្រប់គ្រាន់ឲ្យកុមារ explore ឬក៏រៀនហើយនៅក្នុងហ្នឹងអាចជាឧបករណ៍ហ្នឹងអាចជាលក្ខណៈឧបករណ៍បែបប្រពៃណីឬក៏ឧបករណ៍ digital ប៉ុន្តែគេលើកទឹកចិត្តឲ្យយើងធ្វើឧបករណ៍ digital ច្រើនជាង The second is to upgrade our schedule. So we need to provide some time for children to experience digital learning. ហើយសម្រាប់ចំណុចទី2គឺការអភិវឌ្ឍឬក៏កែប្រែកម្មវិធីឬក៏ការវិភាគមួយចំនួនដែលនៅក្នុងហ្នឹងគឺត្រូវរៀបចំកម្មវិធីហ្នឹងគឺត្រូវផ្ដោតទៅលើការផ្ដល់ពេលគ្រប់គ្រាន់ឲ្យកុមារហ្នឹងមានឱកាសបានចូលរួមនៅក្នុងការរៀនបែបdigital ហ្នឹង And then the third one is to integrate technology in a child-centered way and also integrate it into the school-based curriculum. ហើយសម្រាប់ចំណុចទី3ហ្នឹងគឺការបញ្ចូល technology នៅក្នុងការរៀនរបស់កុមារឬក៏ផ្ដោតទៅលើកុមារហ្នឹងហើយក៏ត្រូវបញ្ចូលនៅក្នុងកម្មវិធីសិក្សាដែលអនុវត្តដោយសាលាដូចគ្នា The last one is to provide teacher training and to give some regular guidance for the teachers in terms of integrating digital learning into the curriculum. ហើយសម្រាប់ចំណុចចុងក្រោយគឺការផ្ដល់ការបណ្ដុះបណ្ដាលឲ្យគ្រូមានសមត្ថភាពគ្រប់គ្រាន់ដើម្បីអាចយកអនុវត្តបានហើយនៅក្នុងហ្នឹងក៏ត្រូវផ្ដល់ជាការណែនាំជាប្រចាំឲ្យគ្រូជាអភិវឌ្ឍដូចគ្នាដែលនៅក្នុងហ្នឹងអាចជាការណែនាំតាក់ទងនឹងការបញ្ចូលការប្រើប្រាស់ technology ក្នុងការបរៀន Okay, so this is what I'm doing, what I'm working on, and this is what my research is about. And we are working on some important skills like computational thinking, design thinking, which I have already shared with you. And we are also working on artificial intelligence literacy or AI thinking. And also social emotional learning. We call it positive thinking. And also we train teachers with the model of curriculum-based professional learning. អញ្ចឹងដូចជាក្នុង slide ដែលគាត់បានបង្ហាញនេះអញ្ចឹងគឺអានេះជាកម្មវិធីមួយចំនួនដែលគាត់កំពុងតែរៀបចំកំពុងតែធ្វើអភិវឌ្ឍជាប្រចាំដល់អត់ទាន់ចាប់ពីកំពុងតែធ្វើតែនៅក្នុងហ្នឹងកម្មវិធីហ្នឹងបាននិយាយពីការគិតតាមប្រព័ន្ធកុំព្យូទ័រការរៀបចំការគិតបែបប្រព័ន្ធ AI ក៏ដូចជាការរៀបចំការគិតបែបវិជ្ជមានឬក៏ហៅថាការគិតបែបចិត្តសង្គមការរៀបចំការរៀនបែបវិជ្ជាជីវៈដែលផ្ដោតទៅលើកម្មវិធីសិក្សា Wonderful. So if you are interested in STEM or STEAM education, feel free to contact me. You can reach me by this email address, and you can also access my lab website, the Early Childhood Learning Sciences Lab, ECLS.
អញ្ចឹងអ្នកគ្រូលោកគ្រូដោយសារតែគាត់និយាយថាគាត់មានជំនាញនៅក្នុងនឹងការស្រាវជ្រាវគាត់មានច្រើនណាគាត់បោះពុម្ពច្រើននៅក្នុងខ្ញុំក៏ឃើញរបាយការស្រាវជ្រាវគាត់នៅក្នុងអ៊ីនធឺណិតមានច្រើនតាក់ទងនឹង STEM ហើយ STEAM ហ្នឹងណាអ្នកគ្រូលោកគ្រូបើសិនមកអ្នកគ្រូលោកគ្រូចាប់អារម្មណ៍ឬក៏មានចម្ងល់អីអ្នកគ្រូលោកគ្រូអាចតាក់ទងគាត់សួរផ្ទាល់ក៏បានដែរតាមរយៈ email នៅក្នុងហ្នឹងឬក៏ lab ដែលគាត់បង្ហាញនៅក្នុង screen ហ្នឹងបានអញ្ចឹងដូចជាបបបង្ហាញចប់ធំហ្នឹងហើយ Okay, so that's all for my talk today. And if you have any questions, feel free to ask. អញ្ចឹងសម្រាប់ការបង្ហាញរបស់គាត់ក្នុងល្ងាចនេះគឺចប់ហើយបើសិនមកអ្នកគ្រូលោកគ្រូមានជាសំណួរសូមលើកឡើងសួរក៏បានអាចវាយក្នុង chat របស់ក៏បានឬក៏សួរជាខ្មែរក៏បានចាំខ្ញុំជួយបកប្រែ Thank you, Dr. Weipeng. Thank you so much for your time and your sharing for your knowledge with our Cambodian stakeholders. អូខេអញ្ចឹងកំឡុងពេលដែលអ្នកគ្រូលោកគ្រូគិតពីសំណួរហៅសួរហ្នឹងអញ្ចឹងគាត់មានជាកម្រងសំណួរមួយតាក់ទងនឹង survey ដូចជា survey ចាស់ដដែលបើសិនមកអ្នកគ្រូលោកគ្រូអត់តន់ជុំពេញទេអ្នកគ្រូលោកគ្រូអាចscan QR code ឬក៏វាយតាម link ហ្នឹងដើម្បីជួយផ្ដល់ជាការចូលរួមតាក់ទងនឹងការយល់ឃើញរបស់អ្នកលោកគ្រូតាក់ទងនឹងការអនុវត្តកម្មវិធីសិក្សានៅស្រុកយើងអញ្ចឹងដូចជា link ហ្នឹងកងការងារគាត់ផ្ញើជូនក្នុងប្រអប់ផ្សាយអ្នកគ្រូលោកគ្រូអាច copy បាន You can also send your question later on, as Dr. Weipeng has shared his contact details. So feel free to ask any questions if you want to ask later. So far, if there are no questions, let me just thank the speaker and team members who have helped us making all this possible. អូខេអញ្ចឹងបើសិនបើអ្នកលោកគ្រូអត់មានសំណួរឡើយទេអាចទុកពេលក្រោយសួរក៏បានដែរសារតែមុនហ្នឹងដរ Weipeng គាត់ឲ្យជា email របស់គាត់ដែលអ្នកគ្រូអាចតំណាក់តំណងវាយសួរក៏បានដែរជាងចាំសួរពេលក្រោយប៉ុន្តែបើសិនអ្នកគ្រូគាត់មានអីសួរទេគាត់សូមឆ្លៀតឱកាសហ្នឹងអរគុណដល់ក្រុមការងារមួយចំនួនដែលជួយគាត់រៀបចំ workshop នៅក្នុងថ្ងៃហ្នឹង Well, first of all, I would like to thank Dr. Weipeng for his wonderful talk and workshop. And I'm really, really thankful to him for his time and for sharing his knowledge. អញ្ចឹងជាការថ្លែងអំណរគុណជាដំបូងគឺថ្លែងអំណរគុណដល់ដរ Weipeng ដែលគាត់បានចូលរួមក្នុងការចែករំលែកក្នុងថ្ងៃហ្នឹងក៏ដូចជាចំណាយពេលវេលាដ៏មានតម្លៃរបស់គាត់ក្នុងការចែករំលែកក្នុងថ្ងៃហ្នឹងដែរ I would also like to thank Stockholm and Nick for the translation work. ហើយក៏គាត់អរគុណដល់លោកគ្រូសខុមក៏ដូចជាខ្ញុំក្នុងការបកប្រែក្នុងថ្ងៃហ្នឹងដែរ And last but not the least, I also would like to thank Yana for her technical support during this session. ហើយសម្រាប់ចុងក្រោយជាអរគុណដល់កញ្ញាយ៉ាន់ណាដែលគាត់បានជួយសម្រាប់ការងារបច្ចេកទេសក្នុងការរៀបចំ workshop ក្នុងថ្ងៃហ្នឹង So I think there are no questions for the session. So this is all for today, and we would like to thank you all for participation and looking forward to see you in our next session next month. អញ្ចឹងបើសិនមកអ្នកគ្រូលោកគ្រូអត់មានជាសំណួរអីក្នុងថ្ងៃនេះទេសិក្ខាសាលាយើងអាចចប់បាននៅក្នុងថ្ងៃហ្នឹងហើយសង្ឃឹមថាអ្នកគ្រូលោកគ្រូអាចរៀនសូត្របានហើយយកទៅប្រើប្រាស់ជាប្រយោជន៍បានហើយសង្ឃឹមថានឹងជួបគ្នានៅក្នុងកម្មវិធីសិក្ខាសាលាជាបន្តនៅក្នុងខែក្រោយ So thank you again, all of you. Thanks for your participation and have a wonderful week ahead. អរគុណអ្នកគ្រូលោកគ្រូសម្រាប់ការចូលរួមនៅក្នុងថ្ងៃហ្នឹងជម្រាបលាអ្នកគ្រូលោកគ្រូ Thank you Dr. Weipeng Thank you Shahid Goodbye Thank you, Shahid. Thank you. Thank you, Dr. Weipeng. Thank you.